ជូនបងប្អូនទាំងអស់ដែលស្ម័គ្រចិត្តជួយព្រួយផ្ដើមរៀបចំដើម្បីឲ្យមានការគៀកនៅជំនួយពីសប្បុរសជនយើងនៅក្នុងដំណាក់កាលឡើងបាក់នេះដើម្បីជួយទៅដល់ជនភៀសខ្លួននិងកងទ័ពរបស់យើងនេះគឺជាស្មារតីស្នេហាជាតិធំបាទប្រទេសយើងក្រប៉ុន្តែទឹកចិត្តធំហើយជាពិសេសយុវជនរបស់យើងនេះខ្ញុំសូមអរគុណណាស់ចំពោះការខិតខំទាំងនេះប៉ុន្តែត្រូវធ្វើការងារច្រើនហត់នឿយច្រើនពុះពៀច្រើនហើយខ្ញុំសូមឲ្យមានការយោគយល់ការសាមគ្គីគ្នាបាទលើសខ្វះអីតិចតួចបើមានបញ្ហាគឺសូមយោគយល់គ្នាហើយរួមគ្នាតទៅទៀតក្នុងដំណាក់កាលដ៏លំបាកនេះហើយខ្ញុំក្នុងនាមជាប្រមុខរាជរដ្ឋាភិបាលយើងខិតខំយកចិត្តទុកដាក់ដោះស្រាយបញ្ហាចំពោះប្រជាពលរដ្ឋកងកម្លាំងរបស់យើងដោយមានកម្លាំងមហាជនប្រជាពលរដ្ឋជាពិសេសយុវជនយើងនៅពីក្រោយគ្រប់មជ្ឈដ្ឋានទាំងអស់នេះគឺជាស្មារតីដ៏រឹងមាំរបស់ជាតិយើងហើយសូមបន្តកិច្ចការងារនេះនឹងទឹកចិត្តទាំងអស់នេះហើយសូមអរគុណហើយសូមលើកទឹកចិត្តបន្តក្នុងការរួមគ្នាជួយដល់កងទ័ពដល់ជនភៀសសឹករបស់យើងដែលកំពុងប្រឈមការលំបាក។